الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ولقد أرسلنا نوحا إلى قومه فلبث فيهم ألف سنة إلا 50 عاما فأخذهم الطوفان وهم ظالمون นี่คือที่อายะที่14ในสูเราะห์อัลอังกะบูตให้ยินศึกษาสวนยลทั้งนี้อัมปีอัตถนัยสังขัยในสูเราะห์อัลอังกะบูตอายะที่14ดอล22ในក្នុងមេរៀននេះនៅក្នុងអាយៈទី14អល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាវលកដអរសលណានូហានអ៊ីឡាកោមីហ៊មានន័យថាពិតប្រកបណាស់យើងបានបញ្ជូននូហទៅកាន់ក្រុមរបស់គាត់មានន័យថាយើងបានចាត់តាំងនូហជារ៉ាសូលទៅដាក់វ៉ាក្រុមរបស់គាត់ فَلَبِثَ فِيهِمْ أَلْفَ سَنَةٍ إِلَّا 50 عَامًا ហើយនប៊ីនូហអាឡៃសាឡាមបានស្ថិតនៅក្នុងក្រុមរបស់គាត់រយៈពេល950ឆ្នាំនៅក្នុងការដាក់វ៉ាពួកគាត់ទៅរកផ្លូវត្រឹមត្រូវត្រូវមីគីអឡោះសុនដាឡាដាក់វ៉ាពួកគាត់ឲ្យជៀសវាងពីប្រការអាក្រក់ផ្សេងៗប៉ុន្តែពួកគេបានប្រឆាំងពួកគេបានបដិសេធនឹងការដាក់វ៉ាដ៏ត្រឹមត្រូវរបស់នប៊ីនូហអាឡៃសាឡាមហើយដូច្នេះអឡោះបញ្ជាក់ប្រាប់ថាហ្វាអកាដាមុតូហ្វានទឹកចំនួនបានលេបត្របាក់យកពួកគេខណៈពេលដែលពួកគេគឺជាអ្នកដាល់វ៉ាលំជាអ្នកដាល់បំពេញនេះថានៅពេលដែលពួកគេប្រឆាំងនឹងការអំពាវនាវការដាក់វ៉ាដ៏ត្រឹមត្រូវរបស់នប៊ីនូអាឡៃសាឡាមទៅរកមីគីត្រឹមត្រូវនោះពួកគេបានប្រឆាំងបានបដិសេធហើយជាលទ្ធផលគឺអឡោះសុផានូតាឡាបានដាក់ទណ្ឌកម្មទៅលើពួកគេអឡោះសុឡាបានបំផ្លាញពួកគេតាមរយៈទឹកចំនួនខណៈពេលដែលពួកគេស្ថិតនៅក្នុងនាមជាអ្នកដែលបំពេញជាអ្នកដែលល្មើសនៅបទបញ្ជារបស់អឡោះសុផានូតាឡាฟาอันจายนาฮูอัศฮาบัสซาฟีนะติวะจะอัลนาฮาอายะตัลลิลอาลามีนอัลลอฮ์ซุบฮานะฮูวะตะอาลาបានប្រាប់ថានៅពេលដែលអឡោះបញ្ជូនទឹកជំនន់ដើម្បីបំផ្លាញក្រុមនប៊ីនូហ្នោះអឡោះសាឡាបានជួយសង្គ្រោះនប៊ីនូហ៍អាឡៃសាឡាមហើយនឹងអ្នកនៅលើសំពៅឬនាវារបស់នប៊ីនូហ៍នោះវะจะอัลนาฮาอายะตัลลิลอาลามีนហើយយើងបានបង្កើតវាជាផុសតាងមួយជាមេរៀនមួយសម្រាប់ពិភពទាំងមូលមានន័យថាសម្រាប់យើងទាំងអស់គ្នាធ្វើការពិចារណាអំពីលទ្ធផលរបស់អ្នកដែលប្រឆាំងនឹងអល់ឡោះសុផានូតាឡាអ៊ូម៉ាត់ដែលមានភាពរឹងមាំឬជាអ៊ូម៉ាត់នប៊ីនូអ៊ូម៉ាត់ដែលមានអាយុវែងឬជាអ៊ូម៉ាត់នប៊ីនូប៉ុន្តែដោយសារទង្វើអាក្រក់ដោយសារការប្រឆាំងនឹងរ៉ាសូលដោយសារការមិនតតាមរ៉ាសូលជាលទ្ធផលចុងក្រោយគឺអល់ឡោះសុផានូតាឡាបានបំផ្លាញពួកគេចោលទាំងអស់លើកលែងតែនប៊ីនូហើយនឹងអ្នកដែលមានអ៊ីម៉ានតាមនប៊ីនូដែលនៅលើសំពៅរបស់នប៊ីនូប៉ុណ្ណោះដែលត្រូវបានអឡោះសុបានដាការពីនឹងរំដោះពួកគេឲ្យរួចផុតអំពីទឹកចំនួននោះអឡោះសុបានក៏បានមានបន្ទូលដែរថាវ៉ៃប្រាហ៊ីមអ៊ីហ្កាលលីកោមីហ៊ីអ៊ប៊ូឌូលឡោះវ៉ាត់តាគូដាលីគុំខៃរុលឡាគុំអ៊ីងគុនទុំតាឡាមូនមានន័យថាចូលចងចាំចូលរំលឹកឡើងវិញអំពីរឿងរ៉ាវពាក់ព័ន្ធអ៊ីប្រាហ៊ីមអាឡៃសាឡាមខណៈពេលដែលគាត់បានមានប្រសាសន៍ទៅកាន់ក្រុមរបស់គាត់ថាអ៊ូអ៊ូឌុលឡោះជួយពួកអ្នកធ្វើអ៊ីបាដាទៅជាមួយអាឡោះសុលាជួយពួកអ្នកគោរពសក្ការៈទៅជាមួយអាឡោះសុលាជាម្ចាស់តែមួយវត្តាគូហើយជួយពួកអ្នកតកវ៉ាជួយពួកអ្នកកាត់ផ្លាយទៅជាមួយទ្រង់ដាលីគុំខៃរុលឡាគុំអ៊ីងគុនទុំតាឡាមូននោះគឺល្អប្រសើរបំផុតសម្រាប់ពួកអ្នកប្រសិនបើពួកអ្នកដឹងនោះإنما تعبدون من دون الله أوثانا وتخلقون إفكا إن الذين تعبدون من دون الله لا يملكون لكم رزقا فابتغوا عند الله الرزق واعبدوه واشكروا له إليه ترجعون من إتها كابت أويدال بونا كمبون تاي تفو إبادات كمبون تاي كروب سأكرا بسين بي الله سبحانه មានអ្វីក្រៅពីរូបសំណាកដែលពួកអ្នកធ្វើដោយខ្លួនឯងពួកអ្នកបង្កើតវាដោយខ្លួនឯងហើយពួកអ្នកបង្កើតការពុតកុហកផ្សេងៗពាក់ព័ន្ធនឹងវាអ៊ីនលឡាឌីនតាអ៊ូឌូនមីនឌូនីឡាឡាយមលីគូនលកុំរីស្កាមានន័យថាពិតប្រាកដអ្វីអ្វីដែលអ្នកកំពុងតែធ្វើអ៊ីបាដាតកំពុងតែគោរពសក្ការៈផ្សេងពីអឡោះសុលានោះពួកគេមិនមានសមត្ថភាពគ្រប់គ្រងលើរីស្គីអ្វីមួយឡើយពួកគេមិនអាចផ្ដល់រីស្គីអ្វីមួយដល់ពួកអ្នកឡើយ
فابتغوا عند الله الرزق وعبدوه واشكروا له حدثنا شوفونا سفيرا قرسكي بي الله سبحانه وتعالى حيث في عبادات تي جبوه ترون تي موي نن تلاين أم نقون تي جبوه ترون إليه ترجعون تي جبوه ترون بونا نن تري كي نوم طلاب تي وين حدثنا بونا تنغخني نن تري وو طلاب تي روك الله سبحانه وتعالى نكنا أيضا الله سبحانه وتعالى بامجيك برابتها كابت أوي دالكي كروب سأكرا سين بي الله سبحانه وتعالى نو كي من آي فدار رسكي أوي دال موي دال جيك بان من آي فدار فال بجاج أوي موي دال جيك بان هاي كو من آي كاب بي جيك بي بركا أكرا بان دال نيا دال فدار رسكي دال جيك كي الله سبحانه وتعالى هذا جنا جو سواي دال رسكي بي الله سبحانه وتعالى سم بي الله سبحانه وتعالى دال تام ميكي دال الله سبحانه وتعالى بكو برا នឹងថ្លែងអំណរគុណចំពោះអាឡោះស៊ុបហានណូតាឡាព្រោះលទ្ធផលចុងក្រោយយើងនឹងត្រូវគេនាំត្រឡប់ទៅជួបនឹងអាឡោះស៊ុបហានណូតាឡាវ៉ាអ៊ីនទុកាឌីបូហ្វកដកាឌាបអ៊ុមមមិនកាប់លីគុំវ៉ាម៉ាអាឡារ៉ាស៊ូលអ៊ីឡាលបាឡាហ្គុលមូប៊ីនហើយប្រសិនបើពួកអ្នកបរិសេធប្រសិនបើពួកអ្នកប្រឆាំងប្រសិនបើពួកអ្នកមិនជឿហ្វកដកាឌាបអ៊ុមមមិនកាប់លីគុំវាមិនមែនជារឿងចម្លែកទេមានអ៊ុម្មាតជាច្រើនមុនពូអ្នកបានប្រឆាំងបានបដិសេធហើយក៏មិនជឿដែរប៉ុន្តែពួកគេត្រូវទទួលខុសត្រូវចំពោះទង្វើដែលពួកគេធ្វើវ៉ាម៉ាអាឡារ៉ាស៊ូលអ៊ីឡាលបាឡាហ្គុលមូប៊ីនហើយរ៉ាស៊ូលមានកាតព្វកិច្ចត្រឹមតែផ្សព្វផ្សាយត្រឹមតែផ្ដល់ដំណឹងឲ្យពួកអ្នកពីអ្វីដែលមានមកពីអាឡោះស៊ុបហានូតាឡាប៉ុណ្ណោះហើយដូច្នេះក្រោយពេលដែលរ៉ាស៊ូលបានផ្សព្វផ្សាយប្រាប់ពួកអ្នកហើយពួកអ្នកនៅប្រឆាំងពួកអ្នកនៅបដិសេធទៀតនោះគឺពួកអ្នកទាំងអស់គ្នាជាអ្នកទទួលខុសត្រូវខ្លួនឯងចំពោះអាឡោះស៊ុបហានាហ៊ូវតាឡាអាវលមយារូវគីហ្វយុបឌីអ៊ុលឡោះអ៊ុលខលកស៊ុមមយូអ៊ីឌូអ៊ីនដាលីកាអាឡឡោះយាស៊ីរមានន័យថាតើពួកគេមិនបានឃើញទេឬតើអាឡោះស៊ុបហានាតាឡាបានចាប់ផ្ដើមបង្កើតមកលោកទាំងឡាយយ៉ាងដូចម្ដេចអាឡោះស៊ុបឡាបង្កើតភវៈទាំងឡាយដំបូងយ៉ាងដូចម្ដេចស៊ុមមយូអ៊ីឌូក្រោយមកអាឡោះស៊ុបឡានឹងបង្កើតវាសាថ្មីឡើងវិញإن ذلك على الله يسير ពិតប្រាកដរឿងនោះចំពោះអាឡោះស៊ុបឡាវាជារឿងងាយស្រួលបំផុតមានថាយើងបានឃើញហើយមកគ្រប់ផ្សេងផ្សេងដែលអាឡោះស៊ុបឡាបង្កើតមកហើយនៅថ្ងៃគៀមាត់អាឡោះមានសមត្ថភាពបង្កើតមកគ្រប់ឡើងវិញបង្រួមមនុស្សឡើងវិញបង្រួមជនឡើងវិញដើម្បីជំនុំជម្រះនៅចំពោះមុខអាឡោះស៊ុបហានាហ៊ូវតាឡាហើយវាគឺជារឿងងាយស្រួលបំផុតចំពោះអាឡោះស៊ុបហានាហ៊ូវតាឡាក្រោយពេលស្លាប់មិនចាប់នោះទេមនុស្សនឹងត្រូវអាឡោះស៊ុបឡាធ្វើឲ្យរស់រៀនមានជីវិតឡើងវិញនៅថ្ងៃគៀមាត់ដើម្បីជំនុំជម្រះអ្នកដែលធ្វើល្អក៏នឹងទទួលបានផលល្អដែលអ្នកដែលធ្វើអាក្រក់ក៏នឹងទទួលផលអាក្រក់តាមទង្វើដែលពួកគេបានសាងអាឡោះស៊ុបឡាបានមានបន្ទូលទៀតថាគុលស៊ីរូហ្វីលអ៊ើរឌីហ្វានធូរូគៃហ្វបដាអ៊ាល់ខលកស៊ុមម៉ាឡឡោះយុនស៊ីអ៊ុនណាស្អាតអ៊ាល់អាខីរ៉ាអ៊ីនណាឡឡោះអាឡាគុលលីស៊ៃអ៊ីនកាឌីរមនីថាអោមហមាត់ជោអ្នកពូលថាជោពូអ្នកធ្វើដំណើរនៅលើផែនដីនេះហើយជោពូអ្នកពិនិត្យមើលថាតើមកលោកទាំងឡាយបានចាប់ដើមយ៉ាងដូចម្តេចថាតើអាឡោះស៊ុបឡាបានបង្កើតវាមកយ៉ាងដូចម្តេចស៊ុមម៉ាឡឡោះយុនស៊ីអ៊ុនណាស្អាតអ៊ាល់អាខីរ៉ាក្រោយមកអាឡោះស៊ុបហានាតាឡានឹងបង្កើតវាសាថ្មីម្ដងទៀតនៅថ្ងៃប្រាក់លោកគឺនៅថ្ងៃអាខីរ៉ាអ៊ីនណាឡឡោះអាឡាគុលលីស៊ៃអ៊ីនកាឌីរពិតប្រាកដអាឡោះស៊ុបឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់ខណៈពេលដែលមកលោកទាំងឡាយអាឡោះស៊ុបឡាធ្លាប់បានបង្កើតឲ្យមានហើយក្រំតែវាខូចខាតក្រំតែវាអន្តរាយអាឡោះស៊ុបឡាបង្កើតវាសាថ្មីឡើងវិញនៅថ្ងៃគៀមាត់វាជារឿងងាយស្រួលហើយអាឡោះស៊ុបហានូតាឡាគឺជាអ្នកដែលមានសមត្ថភាពលើអ្វីៗទាំងអស់យូអាឌីបូមៃយាសាវយារហាមូមៃយាសាវអ៊ីឡៃហ៊ីតូក្លាបូនអាឡោះស៊ុបឡាដាក់តនកម្មជាពួកបុគ្គលណាដែលត្រង់មានចេតនាហើយអាឡោះស៊ុបឡាអណិតស្រឡាញ់ជាពួកបុគ្គលណាដែលត្រង់ប្រាថ្នាវ៉ៃអ៊ីឡៃហ៊ីតូក្លាបូនហើយជាពួកត្រង់គឺគេនឹងត្រូវវិលត្រឡប់ទៅរកត្រង់មានន័យថាអ្វីៗទាំងអស់នឹងវិលត្រឡប់ទៅរកអាឡោះស៊ុបហានាហ៊ូវតាឡាអាឡោះស៊ុបឡាបានមានបន្ទូលដែលថាវ៉ាម៉ាអង់ទុំប៊ីមូអ៊ីជីណាហ្វីលអ៊ើរឌីវ៉ាឡាហ្វីសសម៉ាوما لكم من دون الله من ولي ولا نصير មានថាពួកអ្នកមិនអាចគេចផុតពីតនកម្មរបស់អាឡោះស៊ុបឡានោះទេមិនថានៅលើផែនដីឬក៏នៅលើមេឃានោះទេ وما لكم من دون الله من ولي ولا نصير ហើយផ្សេងពីអាឡោះស៊ុបឡាពួកអ្នកគ្មានអ្នកណាអាចគាំពារហើយក៏គ្មានអ្នកណាម្នាក់អាចជួយបានដែរហើយប្រសិនបើអាឡោះស៊ុបឡា
trong ca pia bồ câu mà nè pi praka akra nu miền bồ câu nè mà nè ai thưa từng người akra ai pa po đal bồ câu nu lại là ở akra cứ thật là không đại Allah subhanahu taala away đã Allah sula trong ban nâng cao lang miền bồ câu nè mà nè ai chỉ để rèn rư tụp skat ban nu lại hai đứa chín ai dùng tham ayat là dùng ban sắc xa sai yul rút ni Allah sula chúng rèn dùng chín đại Islam cứ ai tham rasul đã Allah sula ban nu chun mộc hai thưa ibadat tới chìm bộ Allah sơn la chìm chặt tại mùi cả bức tranh nâng rasul cả thưa sự ra chìm bộ Allah sơn la cả bức tranh nâng Allah sơn la là tập hợp trong cõi cứ nâng trời chiếu thành ruộng rubba Allah subhanahu wa taala wa sallallahu ala nabiina Muhammad wa ala alihi wa sahbihi ajma'in.